TNM ទូរទស្សន៍អនឡាញដំបូងគេនៅកម្ពុជាជំរាបសួរប្រិយមិត្តទូរទស្សន៍អនឡាញ TNM ជាទីគោរពរាប់អានព័ត៌មានបន្ទាប់កាលពីព្រឹកមិញលោកជំទាវច័ន្ទថេតអ្នកម្នាងឌួងឌីយ៉ាតនិងអៃដាមសុកចោមឆានរិទ្ធីព្រមទាំងក្រុមគ្រួសារអញ្ជើញចូលរួមកាន់បន្ទី12នៅវត្តជ្រួយអំពិលខណ្ឌច្បារអំពៅកញ្ញាស្រីរតសូមធ្វើសេចក្តីរាយការណ៍លោកជំទាវច័ន្ទថេតអ្នកម្នាងឌួងឌីយ៉ាតអាយុដំសុកចោមឆានរិទ្ធនិងក្រុមគ្រួសារអញ្ជើញចូលរួមកាន់បន្ទី12នៅវត្តជ្រួយអំពិលខណ្ឌច្បារអំពៅកាលពីព្រឹកថ្ងៃទី14ខែកញ្ញាឆ្នាំ2020ត្រូវនឹងវេនកាន់បន្ទី12លោកជំទាវច័ន្ទថេតអ្នកម្នាងឌួងឌីយ៉ាតអាយុដំសុកចោមឆានរិទ្ធនិងក្រុមគ្រួសារព្រមទាំងសាច់ញាតិមិត្តជិតឆ្ងាយពុទ្ធបរិស័ទចំណុះជើងវត្តបានអញ្ជើញបូជាទៀនធូបផ្កាភ្ញីថ្វាយព្រះរតនត្រ័យនិងនាំយកនៅគ្រឿងឧបភោគបរិភោគចង្ហាន់បិណ្ឌបាតនិងបច្ច័យទៅកាន់បិណ្ឌទី12នៅវត្តជ្រួយអំពិលដែលស្ថិតនៅភូមិជ្រួយអំពិលសង្កាត់ក្បាកោះខណ្ឌច្បារអំពៅរាជធានីភ្នំពេញស្របពេលដែលប្រជាពលរដ្ឋជាពុទ្ធបរិស័ទទូទាំងប្រទេសកម្ពុជាកំពុងតែចូលរួមសប្បាយរីករាយប្រកបដោយសទ្ធាជ្រះថ្លានៅក្នុងការនាំយកនៅទេយ្យទាននិងគ្រឿងឧបភោគបរិភោគទៅវេប្រគេនព្រះសង្ឃនៅគ្រប់ទីវត្តអារាមទូទាំងប្រទេសដើម្បីឧទ្ទិសកុសលផលបុណ្យដួងវិញ្ញាណក្ខន្ធជូនដល់ជីដូនជីតាបុព្វការីញាតិការទាំង7សន្តានដែលបានចែកឋានទៅកាន់ឋានបរមលោកសូមបញ្ជាក់ឲ្យដឹងផងដែរថាទេយ្យទាននិងទេយ្យវត្ថុរបស់លោកជំទាវច័ន្ទថេតអ្នកម្នាងឌួងឌីយ៉ាតឯឧត្តមសុកចោមឆាន់រិទ្ធនិងក្រុមគ្រួសារព្រមទាំងញាតិមិត្តជិតឆ្ងាយនៅក្នុងឱកាសកាន់បិណ្ឌវេនទី12នាវត្តជ្រួយអំពិលនេះមានទេយ្យទានទេយ្យវត្ថុមួយចំនួននិងប្រគេនបច្ច័យ4ដល់ព្រះសង្ឃព្រមទាំងចូលបច្ច័យកសាងដល់វត្តជ្រួយអំពិលចំនួន1,650ដុល្លារអាមេរិកសម្រាប់ការកសាងសមិទ្ធផលថ្មីថ្មីបន្ថែមទៀតជាមួយនឹងលោកជំទាវក៏បានជូនក្រណាត់សក្រណាត់ប៉ាក់ដល់លោកតាលោកយាយប្រជាពលរដ្ឋចូលរួមនៅក្នុងពិធីបុណ្យកាន់បិណ្ឌវេនទី12នៅវត្តជ្រួយអំពិលនិងចែកជូននៅសម្ភារៈសិក្សាដល់សិស្សានុសិស្សជាច្រើនអ្នកផ្សេងទៀតនៅក្នុងឱកាសបុណ្យដាក់បិណ្ឌនេះលោកជំទាវក៏បានឧទ្ទិសកុសលផលបុណ្យជូនទៅដល់បុព្វការីជនទាំងឡាយដែលមានមាតាបិតាជីដូនជីតាកុងម៉ានិងញាតិការទាំង7សន្តានដែលបានបែកកាយរំលាយខន្ធទៅកាន់បរមលោកអស់កាលជីដ៏យូរហើយក្តីទើបនឹងទទួលអនិច្ចកម្មក្នុងពេលថ្មីថ្មីនេះក្តីសូមបានរួចចាកផុតទុក្ខទោសនិងបានទៅកាន់សុគតិភពកុំបីឃ្លៀងឃ្លាតឡើយសូមជម្រាបជូនផងដែរថាពិធីកាន់បិណ្ឌជាបុណ្យប្រពៃណីជាតិខ្មែរដ៏ល្អផូរផង់ដែលប្រជាពលរដ្ឋខ្មែរតែងតែប្រារព្ធធ្វើទៅតាមប្រពៃណីព្រះពុទ្ធសាសនាតាំងពីយូរលង់ណាស់មកហើយជាទូទៅពុទ្ធសាសនិកតែងតែនាំគ្នាប្រតិបត្តិទៅតាមទីវត្តអារាមគ្រប់ទីកន្លែងនៅទូទាំងប្រទេសគឺចាប់ផ្ដើមប្រារព្ធឡើងនៅថ្ងៃ1រោចដល់ថ្ងៃ14រោចខែភទ្របទត្រូវនៅថ្ងៃទី3ដល់ថ្ងៃទី18ខែកញ្ញាឆ្នាំ2020តារីគួរគឺជាមសៅលាបខ្លួនទីរក់និងកុំា OS Revolt Cambodia ជាផលិតផលល្អឯង